ខេសួស្តីពុកម៉ែបងប្អូនទាំងនេះបាទឥឡូវពិតជាពិសេសមែនទែនមកអតិជនគាត់មកធ្វើការជាវជាមួយប្រភេទម៉ូតូ CRS ឆ្នាំ2022បាទឥឡូវយើងធ្វើការរៀបចំដាក់លើឡានគាត់មកឆ្ងាញ់តែម្ដងបាទហើយសម្រាប់បងប្អូនណាគាត់ទិញគឺយើងមានសេវាកម្មបានណាគឺយើងកប់ផ្លាក់លើជូនបងប្អូនភ្លាមៗតែម្ដងបាទហើយសម្រាប់ទៅលើគុណភាពគឺយើងមានការធានាជូនដល់បងប្អូនរហូតដល់រយៈពេល2ឆ្នាំតែម្ដងបាននេះដោយសារតែទំនុកចិត្តដោយសារតែសេវាកម្មទឹកនាំអតិជនគាត់ធ្វើការឡើងមកពីខេត្តបាទឡើងមកពីខេត្តក៏មកធ្វើការជាវជាមួយប្រភេទម៉ូតូនេះគឺនៅភ្នំពេញតតែម្ដងបាទហើយសម្រាប់បងប្អូនក៏ចង់ធ្វើការទិញដាច់ក៏បានចង់ធ្វើការវាយដូរម៉ូតូក៏បានចង់ធ្វើការបង់ទំនួសក៏បានដែរណាយើងមាន25ខែក្នុងតាមម្ដងបាទបាទអរគុណច្រើនមែនទែនបាទជូនពរអតិជនជួបតែសំណាងល្អហេងហេងនិងទុកស៊ីទទួលទានបានអ្នកនរគ្នាបាទអរគុណច្រើន